សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូបន្តទៀតណាបន្តដល់លំហាត់លេខ2នៅក្នុងមេរៀន solid សម្រាប់បងប្អូនថ្នាក់ទី9អញ្ចឹងលំហាត់លេខ2នេះវាចូលដល់មៀតម្ដងការលំហាត់លេខ1អីគេលំហាត់លេខ1វារកផ្ទៃកន្លះខាងនិងរកផ្ទៃកន្លះទាំងអស់អញ្ចឹងបានលោកគ្រូបានប្រាប់ឲ្យ solid ហ្នឹងយើងជួបតែកោណហើយនឹងពីរ៉ាមីតអញ្ចឹងផ្ទៃកន្លះខាងគឺយើងរកផ្ទៃកន្លះជញ្ជាំងខាងព័ទ្ធជុំវិញចំពោះពីរ៉ាមីតមុខខាងត្រីកោណទាំង4ឬក៏មុខខាងត្រីកោណទាំង6បើសិនជាបាទវាជាពហុកោណបាទវាជាឆកោណមុខខាងវា6បាទវាជាការ៉េមុខខាងវា4ចំពោះកោណវិញខាងវាជាដូចលោកគ្រូបានឧទាហរណ៍ទៅជាមួក birthday ហ្នឹងវាជាกระดาษហុំព័ទ្ធជុំវិញប៉ុន្តែវាមូលស្រួចវាមូលឡើងលើស្រួចដូចជាកំពូលវត្តភ្នំណាពូលវត្តភ្នំស្រួចឡើងលើអញ្ចឹងដែរហើយយើងយកទេកន្លះខាងគឺយើងរកអាព័ទ្ធហុំព័ទ្ធជុំវិញហ្នឹងខាងហ្នឹងណាអូខេអញ្ចឹងមកតទៀតយើងរកមៀតដែរប៉ុន្តែមៀតកោណហ្នឹងហើយកោណដូចលោកបានប្រាប់មិញហ្នឹងកោណដូចជាមួក birthday ណាកោណដូចជាកំពូលវត្តភ្នំយើងគឺមូលឲ្យស្រួចឡើងលើអញ្ចឹងអញ្ចឹងរកមៀតវាតើរកមៀតវាអញ្ចឹងលំហាត់ហ្នឹងគឺវាពឹងផ្អែកទៅលើរូបមន្តទាំងស្រុងសំខាន់បងប្អូនចាំរូបមន្តធ្វើលំហាត់ចុះលេខយកកណនាគុណចែកអីធម្មតាទេអញ្ចឹងតោះចាប់ដើមអូនដាក់ថាចម្លើយអូនចាំរូបមន្តនេះអូនបានរៀនចប់នៅរៀននៅមេរៀនរបស់យើងណារៀនមេរៀនចប់យើងធ្វើលំហាត់នេះយើងអូខេហើយដាក់ថាកមកករណីករកមៀតកោណមៀតក្រកកោណតាមរូបមន្តអូនរូបមន្តមិនអូនរូបមន្តមៀតកោណមិនអូនយើងបានរៀននៅសាលាយើងបញ្ចប់មេរៀនយើងបានដឹងហើយមៀតរូបមន្តវាមៀតគេតាំងដល់អក្សរ V អក្សរ V ជាអក្សរ V ធំអក្សរ V ធំមៀតស្មើនឹង1/3ផាយហើយ r ការ៉េហើយគុណឲ្យ5តាមពិតទៅវាចេះវាស្មើនឹង1/3កន្លះផ្ទៃបាតមៀតកោណ V ស្មើនឹង1/3កន្លះផ្ទៃបាត SB គុណនឹងកម្ពស់ប៉ុន្តែ SB ហ្នឹងនេះ SB នេះត្រឹមនេះឃើញហើយបាតផាយ r ការ៉េហ្នឹងបាតវាជារង្វង់បាតវាជាថាសកន្លះផ្ទៃថាសបើសិនជាអាហ្នឹងពីរ៉ាមីតវិញយើងដូរវិញមិនមែនផាយ r ប៉ុន្តែនៅតែកន្លះផ្ទៃបាតគុណកម្ពស់ដែរនៅតែប្រើមៀតស្មើនឹង1/3កន្លះផ្ទៃបាតគុណកម្ពស់ប៉ុន្តែគាត់ថាបាតវាពេលនេះបើសិនជាពីរ៉ាមីតបាតវាអាចជាការ៉េបាតវាអាចជាឆកោណនិយ័តបើសិនជាពីរ៉ាមីតនិយ័តអញ្ចឹងបាតវាអាចទៅតាមរូបរាងនៃពហុកោណអញ្ចឹងរកកន្លះផ្ទៃបាតទៅតាមហ្នឹងតែអានេះដោយសារបាតវាជារង្វង់បាតវាជាថាសអញ្ចឹងរកផ្ទៃកន្លះថាសគុណនឹងកម្ពស់ចែក3អញ្ចឹងចំនួនលេខចូលមកអូនតុងកហ្នឹងដោយស្គាល់ R នេះ R គេស្មើ5សង់ទីម៉ែត្រហើយកម្ពស់ស្មើប៉ុន្មានកម្ពស់ស្មើ12សង់ទីម៉ែត្រអីទៀតអូនអីទៀតផៃយកណាផៃអូនសម្រាប់ថាម៉េចសម្រាប់ថាយក22/7ឬក៏3.14តែយើងទេណាបើថាយើងយកផៃ3.14វាលំអៀងតិចតួចជាមួយនឹងយក22/7បើ22/7វាលើសហ្នឹងតម្លៃហ្នឹងឃើញលើសហ្នឹងបន្តិចណាឃើញលើសហ្នឹងបន្តិចដែលយើងអាចចោលបានដែរអញ្ចឹងយើងយក3.14តោះកណនាមកអញ្ចឹង V យើងបាន V ស្មើ1/3គុណឲ្យ3.14គុណឲ្យគុណឲ្យ r ការ៉េគុណឲ្យ5ការ៉េគុណឲ្យគុណឲ្យ12អញ្ចឹងចែកមកគុណឲ្យចែកមកលោកគ្រូគុណចែកទៅលោកគ្រូឃើញ314សង់ទីម៉ែត្រຂະຫນាតមៀតគិតជាគូបអូនណាຂະຫນាតមៀតគូបបើវាសង់ទីម៉ែត្រចេញសង់ទីម៉ែត្រគូបបើសិនជាដេស៊ីម៉ែត្រជាដេស៊ីម៉ែត្រគូបមីលីម៉ែត្រជាមីលីម៉ែត្រគូបនេះបើខ្ទង់ងអីចេញជាមីលីម៉ែត្រគូបហើយបើខ្ទង់ចចេញជាដេស៊ីម៉ែត្រគូបហើយមៀតវាតែបើកខកខនេះបានត្រឹមតែសង់ទីម៉ែត្រគូបទេឃើញចប់ស្រួល easy បំផុតសំខាន់គឺចាំរូបមន្តបើមិនចាំរូបមន្តមិន easy ទេគឺវាទៅជាលំបាកហើយអញ្ចឹងយើងតមកទៀតខ្ទង់ខដាក់ថារកមៀតដដែលធ្វើលំហាត់នេះមួយ
រកមៀតកោនដដែលធ្វើលំហាត់នេះមួយគឺស្ទាត់រូបមន្តបងវឹកឲ្យយើងចាំរូបមន្តតោះតាមរូបមន្តដែលចាំឲ្យលឿនណាវេស្មើ1ភាគ3ផាយអែការ៉េគុណឲ្យហាជួសលេខយកគ្រូជួសលេខយកចេះដាក់ថាដោយអីជួសលេខយកមក1ភាគ3ផាយវាប៉ុន្មានអូនផាយវា3.14គុណឲ្យ3.14គុណឲ្យអីទៀតគុណឲ្យ r ការ៉េ r វានេះមើលទៅមកប្រធានលំហាត់មក r វា3.14ដែរ3.4 ប៉ុន្តែ r នេះវាការ៉េអញ្ចឹងមានន័យថា3.4នឹងការ៉េរួចហើយគុណនឹងកម្ពស់8.9 អញ្ចឹងឃើញប្រមាណអូនឃើញប្រមាណដាក់សេនេះមកឬមកសេខាងនេះវេស្មើមកប្រមាណអូនឃើញប្រមាណឬគុណចែកទៅឃើញតម្លៃវាគឺ107.7 សង់ទីម៉ែត្រគូបឬចែកឃើញអញ្ចឹងហ្នឹងវេវេធំណែតុងកលឿននេះរកមៀតដដែលធុញហ៎ដដែលមិនធុញទេសំខាន់ឲ្យចាំរូបមន្តមៀតកោនហើយយើងកណនីគុណលេខអូនគុណខ្លួនឯងគុណចែកខ្លួនឯងនេះអាកន្លែងនេះ3.4ការ៉េមានន័យថា3.4គុណ3.4គុណ3.4ហ្នឹងឃើញប្រមាណយកមកគុណ3.4គុណឃើញប្រមាណយកមកគុណ8.9លទ្ធផលឃើញប្រមាណមកចែក3ទៅឃើញដោយលោកគ្រូអត់ដល់វាខុសតិចតួចលំអៀងតិចតួចគេតុយអញ្ចឹងណារកមៀតកោនចឹងតាមរូបមន្តដដែលតាមរូបមន្តវេស្មើ1ភាគ3ទៅទិញរូបមន្តឲ្យចាំណាយើងទៅសេឲ្យស្ទាត់ទៅធ្វើលំហាត់ដល់ចលំហាត់5ហ្នឹងលំហាត់5 6ហ្នឹងលោកគិតថាបងអូនប្រកាសជាចាំរូបមន្តស្ទាត់ចាំដោយរអិលហ្មង1ភាគ3ផាយ r ការ៉េគុណហាយើងគិតថាកន្លាផ្ទៃបាតគុណកម្ពស់ក៏បានដែរ1ភាគ3កន្លាផ្ទៃបាតគុណកម្ពស់កន្លាផ្ទៃបាតវាជាថាសបាតវាជារង្វង់អញ្ចឹងបាតវាជាផាយ r ការ៉េជំនួសលេខចូល1ភាគ3ផាយយក 3.4 អាហ្នឹងស្រេចយើងណាអូនឯងយក22ភាគ7ក៏បានដែរ22ភាគ7ដល់ពេលលេខហ្នឹងតម្លៃគណនាទៅឃើញលើសលោកគ្រូបន្តិចអាចលើសបើនេះលោកគ្រូឃើញ 107.7 អញ្ចឹងអូនឯងអាចឃើញ 108 អាចឃើញ 108 ព្រោះយើងប្រកួតទៅ 108 ឬក៏ 107.8 107.9 អីលើសមិនទិញទួយហ្នឹងអូនណាអាហ្នឹងណាលោកគ្រូយក 3.14 ហើយគុណនឹង r វាប៉ុន្មានអូនមើលខ្ទង់កហ្នឹង r 3.7 ហើយវាការ៉េចុះការ៉េយើងដាក់លើការ៉េហើយគុណកម្ពស់វា7ហ្នឹងណាអូនចឹងគុណចែកមកឃើញប្រមាណអូនលោកគ្រូគុណចែកលោកគ្រូឃើញ100 0.3ឃើញ100មានន័យថាឃើញ100បើប្រកួតទៅ100ដែរតែបើសិនជាបងអូនយកផាយវាយក22ភាគ7អានេះអាច100ឃើញ101អី101វេឃើញប៉ុណ្ណាទំខមួយទៀតខដដែលរកមៀតកោនអូនធ្វើមួយលោកគ្រូធ្វើប៉ុណ្ណាគ្នាជួសលេខកណនីគិតលេខមួយគ្នាមើលអូន stop លោកគ្រូហើយ stop សិនហើយលោកអូនកណនីលេខរូបមន្តសេរូបមន្តមករូបមន្តមិនអូនរូបមន្តមិនវេតាមរូបមន្តវេស្មើ1ភាគ3កុំភ្លេច1ភាគ3ហ្នឹងផាយ r ការ៉េគុណឲ្យជំនួសលេខចូល1ភាគ3ផាយយកដដែល 3.14 r វា r ខ្ទង់ខ r វា 5.2 ការ៉េហើយគុណនឹងកម្ពស់វា11ឃើញប៉ុន្មានអូនឃើញប៉ុន្មានគុណđóអានេះ 5.2 ការ៉េមានន័យថា 5.2 គុណ 5.2 ដដែលខ្លួនវាហ្នឹងរួចហើយគុណ 3.14 ហើយគុណនឹង11ចែកនឹង3គុណទៅឃើញប៉ុន្មានចេះឃើញ311.3 ណាតវាសង់ទីម៉ែត្រសង់ទីម៉ែត្រគូនេះវេមៀតកោនតុងខនៅខ្ទង់តុងចធ្វើខ្លួនឯងលោកឈប់ធ្វើដដែលពេកអញ្ចឹងបងអូនជាយាមធ្វើកុំខ្ជិលតាមលោកតិចលោកឈប់ដែរបងអូនធ្វើបន្តទៀតធ្វើឲ្យចាំរូបមន្តបងអូនឲ្យស្ទាត់ព្រោះលោកគ្រូបានចាំរូបមន្តហើយនៅតែបងអូនទេអត់បានចាំរូបមន្តអញ្ចឹងជាយាមធ្វើអញ្ចឹងហេតុអីបានសួរថាឆ្ងល់ថាចុះហេតុអីបានគេដាក់លំហាត់ដដែលច្រើនណាដាក់ដដែលច្រើនហ្នឹងគឺគោលបំណងសំខាន់របស់គេចង់ឲ្យយើងនេះចាំរូបមន្ត
miệt cáo mà ấy cái chạm rồi muốn là chạm này rồi muốn bật này smile chạm này và chạm rồi muốn chân thưa làm hạt tiệt ở tầng này hay e này là pe dân cái đó bật rưỡi này e cái bật ra đi cá là giặt ngào tới những lũ chơi ra đi cá nhom chết đi ăn lại rồi muốn với mình e cái rồi muốn e lại nó mình cái đó pe cái lịch pram rồi cái này pram cái đó pe miền cái bị lơ ra đi cá liền bật cái sao là lịch pram đó pe chẳng tới vì mình này thả nắng giờ mùi phía bấy lại nắng miệt vào với mùi phía bấy còn phai với bay chạy được 4 con pram tệ mình cái đấy vừa radical lên người đây đấy hay con ngập bùa huế đập bay chạy đồn tại khát với trên mm cúp nạt về cho bạn đăng cho này sang khâm đập ôn vô ai phơi ba nên chi diêm phơi tới nó sò tông ngô trò nó ôn phơi sầm rạch ở được cũ mà ok chụp nè video coi này sầm nàng lo sập phiêu lo tao